ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រិយធុនិងសួស្តីបងប្អូនសិស្សពេទ្យទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទវិខកសុនមានជំរាបសួរមួយទៀតដើម្បីចែកម្លែកពុកម៉ែបងប្អូនក៏ដូចជាប្រិយធុនិងបងប្អូនសិស្សពេទ្យទាំងអស់គ្នាបាទអញ្ចឹងចំណេះដឹងសុខភាពក្នុងថ្ងៃនេះយើងលើកឡើងអំពីអាការៈអ្នកកើតទឹកនោមផ្អែមដែលភាសាអង់គ្លេសហៅថា Diabetes mellitus syndrome យើងឃើញនៅពេលបច្ចុប្បន្នហ្នឹងគឺជំងឺទឹកនោមផ្អែមគឺជាបញ្ហាមួយដែលយើងឃើញច្រើនផងដែរបាទយើងចង់ដឹងថាតើអាការៈអ្នកកើតទឹកនោមផ្អែមហ្នឹងមានអាការៈបែបណាខ្លះបាទយើងចង់ដឹងតើគ្នាសូមស្ដាប់ការបកស្រាយរបស់ខ្ញុំបាទជាបន្តបន្ទាប់ដូចតទៅបាទអញ្ចឹងមេត្តាក្នុងថ្ងៃនេះយើងឃើញមាន3ចំណុចសំខាន់ទី1គឺស្លាកដើមទី2គឺមូលហេតុបណ្ដាលឲ្យកើតទឹកនោមផ្អែមនិងទី3គឺអាការៈអ្នកកើតទឹកនោមផ្អែមបាទយើងចង់ដឹងថាតើមូលហេតុអ្វីខ្លះដែលនាំឲ្យកើតទឹកនោមផ្អែមហ្នឹងអាការៈរោគសញ្ញាអ្វីខ្លះដែលអ្នកកើតទឹកនោមផ្អែមមានបាទយើងចង់ដឹងតោះនេះសូមស្ដាប់ការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយើងមើលស្អីដើមជំងឺទឹកនោមផ្អែមគឺជាជំងឺមេតាបូលិករ៉ាំរ៉ៃដែលកម្រិតជាតិស្ករនៅក្នុងឈាមកើនឡើងលើសពីតម្លៃធម្មតាគឺលើសពី126មីលីក្រាមនៅក្នុង1ដេស៊ីលីត្រនៃឈាមគឺយើងវាស់នៅពេលព្រឹកមិនញ៉ាំអីជំងឺទឹកនោមផ្អែមមានពីរប្រភេទសំខាន់គឺប្រភេទទី1ហើយនិងប្រភេទទី2បាទអញ្ចឹងយើងមើលជាបន្តទៅទៀតតកតងកម្រិតជាតិស្ករក្នុងឈាមធម្មតាបាទអញ្ចឹងកម្រិតជាតិស្ករក្នុងឈាមរបស់មនុស្សយើងធម្មតាគឺនៅចន្លោះពី70ទៅដល់100មីលីក្រាមនៅក្នុង1ដេស៊ីលីត្រនៃឈាមគឺនៅពេលព្រឹកមិនទាន់ញ៉ាំអីកម្រិតបំរុងនឹងកើតជំងឺទឹកនោមផ្អែមនៅពេលដែលកម្រិតជាតិស្ករក្នុងឈាមនៅពេលព្រឹកមិនតាន់ញ៉ាំអីនៅចន្លោះពី100ទៅ126មីលីក្រាមនៅក្នុង1ដេស៊ីលីត្រនៃឈាមអានេះហៅ pre-diabetes បាទគឺដំណាក់កាលជិតកើតទឹកនោមផ្អែមផងដែរបាទយើងមើលតទៀតតើតើមូលហេតុបណ្ដាលឲ្យកើតទឹកនោមផ្អែមតើមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យកើតទឹកនោមផ្អែមបាទយើងចង់ដឹងតើអ្នកសូមស្ដាប់ការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយើងឃើញថាមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី1គឺតកតូនដំណោះពូជអញ្ចឹងជំងឺទឹកនោមផ្អែមគឺជាជំងឺដំណោះពូជមានថាឪពុកឬម្ដាយដែលកើតទឹកនោមផ្អែមកូនណាមួយដែលនឹងអាចកើតនឹងមានទឹកនោមផ្អែមនៅពេលខាងមុខយើងមើលតទៀតតកតូននឹងមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី2គឺកត្តាអាយុច្រើនបាទអញ្ចឹងយើងសង្កេតឃើញថាអ្នកដែលមានអាយុច្រើនអាយុចាប់ពី35ឆ្នាំឡើងទៅអាចប្រឈមនឹងកើតទឹកនោមផ្អែមផងដែរបាទអញ្ចឹងយើងត្រូវមានការគ្រប់គ្រងឲ្យបានល្អតកតូននឹងរបបអាហារនិងនឹងការរស់នៅរបស់យើងបាទមើលតទៅទៀតតកតូនមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី3គឺតកតូននឹងភាពធាត់បាទអញ្ចឹងភាពធាត់ដោយសារវាមានជាតិខ្លាញ់ច្រើនបាទជាតិខ្លាញ់វាជាកោសិកាមួយដែលមិនសូវទទួលការធ្វើសកម្មភាពរបស់អាំងសាលីនអញ្ចឹងទៅវាអាចប្រឈមនឹងជាតិស្ករកើនឡើងខ្ពស់នៅក្នុងឈាមនិងកើតទឹកនោមផ្អែមផងដែរបាទយើងមើលតទៀតតកតូននឹងមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី4គឺតកតូនរបបអាហារនិងភេសជ្ជៈផ្អែមជាប្រចាំអញ្ចឹងការទទួលទានអាហារជាពិសេសគឺបាយយើងញ៉ាំច្រើនភេសជ្ជៈកំប៉ុងច្រើនផ្អែមជាប្រចាំហ្នឹងអាចនឹងធ្វើឲ្យកើតទឹកនោមផ្អែមផងដែរបាទយើងមើលបន្តទៀតតកតូននឹងមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី5គឺតកតូននឹងការមានផ្ទៃពោះមួយចំនួនអញ្ចឹងការមានផ្ទៃពោះនោះគឺយើងថានៅត្រីមាសទី2ទី3ហ្នឹងបាទយើងអញ្ចឹងយើងញ៉ាំគេថាអត់បានគ្រប់គ្រងបានល្អទេបាទយើងញ៉ាំអាហារមានជាតិផ្អែមច្រើនវាអាចប្រឈមនឹងកើតទឹកនោមផ្អែមក្នុងពេលមានផ្ទៃពោះផងដែរបាទអញ្ចឹងយើងមើលបន្តទៅទៀតតកតងមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី6គឺតកតងការវាកាត់មួយចំនួនអញ្ចឹងការវាកាត់មួយចំនួនដែលតកតងការរ៉ាំរួលមុខងាររបស់លំពេងបាទអាចធ្វើឲ្យយើងកើតទឹកនោមផ្អែមផងដែរបាទយើងមើលតទៀតតកតងមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី7គឺតកតងជំងឺមួយចំនួនបាទជំងឺមួយចំនួនជាពិសេសគឺជំងឺក្រពេញតែម្ដងបាទតកតងការបញ្ចេញនូវអរម៉ូនកូទីសុលនិងអរម៉ូនផ្សេងទៀតដែលតកតងការប្រែប្រួលជាតិស្ករបាទអាចធ្វើឲ្យយើងកើតទឹកនោមផ្អែមផងដែរបាទអញ្ចឹងយើងមើលបន្តទៅទៀតតកតងមូលហេតុបណ្ដាលកើតទឹកនោមផ្អែមទី8គឺតកតងការប្រើប្រាស់ថ្នាំពេទ្យមួយចំនួនបាទអញ្ចឹងថ្នាំខ្លះវាមានជាតិអរម៉ូនដែលជំរុញឲ្យជាតិស្ករក្នុងឈាមយើងកើនឡើងអញ្ចឹងយើងអាចប្រឈមនឹងកើតទឹកនោមផ្អែមផងដែរ
បាទអញ្ចឹងបងប្អូនហើយគឺតកតទៅនឹងមូលហេតុក៏ដូចជាកត្តាប្រឈមហានិភ័យដែលនាំឲ្យកើតទំនំផ្អែមជាមួយជាបន្តទៀតតកតទៅនឹងអាការៈអ្នកកើតទំនំផ្អែមតើអ្នកកើតទំនំផ្អែមហ្នឹងមានអាការៈអ្វីខ្លះដែលអាចកត់សម្គាល់បានបាទយើងចង់ដឹងតោះនេះសូមស្ដាប់ការបកស្រាយជាបន្តទៅទៀតបាទអញ្ចឹងយើងមើលអាការៈអ្នកកើតទំនំផ្អែមទី1គឺតកតទៅនឹងការស្រេកទឹកកើនឡើងជាងធម្មតាអញ្ចឹងយើងត្រូវកត់សម្គាល់នៅពេលដែលមានការស្រេកទឹកកើនឡើងជាងធម្មតាហ្នឹងបាទហ្នឹងគឺជាអាការៈមួយដែលយើងឃើញមានតកតទៅនឹងអ្នកកើតទំនំផ្អែមហ្នឹងបាទយើងមើលបន្តទៅទៀតតកតទៅអាការៈអ្នកកើតទំនំផ្អែមទី2គឺតកតទៅនឹងការនោមច្រើនបាទយើងសង្កេតឃើញអ្នកដែលកើតទំនំផ្អែមគឺមានការនោមច្រើនមានថាបរិមាណទឹកនោមច្រើនតែម្ដងជាងអ្នកធម្មតាបាទយើងមើលបន្តទៀតតកតទៅអាការៈអ្នកកើតទំនំផ្អែមទី3គឺនោមញឹកបាទអញ្ចឹងសញ្ញានោមញឹកវាជាអាការៈមួយដែលយើងឃើញនៅក្នុងជំងឺផ្សេងៗក្នុងនោះក៏ជារោគសញ្ញាមួយនៃជំងឺទំនំផ្អែមផងដែរបាទអញ្ចឹងយើងមើលបន្តទៅទៀតតទៅអាការៈអ្នកកើតទំនំផ្អែមទី4គឺការឃ្លានអាហារកើនឡើងជាងធម្មតាបាទអញ្ចឹងតម្រូវការនៃការញ៉ាំអាហារហ្នឹងមានការកើនឡើងនៃការឃ្លានជាងធម្មតាបាទហ្នឹងគឺជាអាការៈមួយដែរដែលយើងឃើញមានតទៅនឹងអ្នកកើតទំនំផ្អែមយើងមើលបន្តទៅទៀតតទៅនឹងអាការៈអ្នកកើតទំនំផ្អែមទី5គឺតទៅនឹងការចុះស្គមអញ្ចឹងបើសិនជាកើតដំណាក់កាលដំបូងអ្នកជំងឺអត់ទាន់ចុះស្គមទេបាទបើសិនជាកើតរ៉ាំរ៉ៃយូរហើយអ្នកជំងឺអាចចាប់ផ្ដើមចុះស្គមបាទហ្នឹងគឺជាសញ្ញាមួយដែលតទៅនឹងជំងឺទំនំផ្អែមផងដែរបាទអញ្ចឹងយើងមើលបន្តទៅទៀតតទៅនឹងអាការៈអ្នកកើតទំនំផ្អែមទី6គឺតទៅនឹងការរមាស់និងការរលាកទ្វេមាសបាទអញ្ចឹងដោយសារប្រព័ន្ធការពារមានការចុះខ្សោយប្រែប្រួលបាទអញ្ចឹងអាចធ្វើឲ្យអ្នកហ្នឹងអ្នកជំងឺហ្នឹងមានបញ្ហាជាពិសេសគឺស្ត្រីតែម្ដងមានបញ្ហានៃការរមាស់និងរលាកទ្វេមាសផងដែរបាទអញ្ចឹងយើងមើលបន្តទៅទៀតតទៅអាការៈអ្នកកើតទំនំផ្អែមទី7គឺអ្នកជំងឺមានអាការៈអស់កម្លាំងនិងខ្សោយសីដុំបាទអញ្ចឹងការអស់កម្លាំងនិងខ្សោយសីដុំហ្នឹងយើងសង្កេតឃើញលើអ្នកដែលមានបញ្ហាកើតទំនំផ្អែមផងដែរបាទអញ្ចឹងយើងមើលបន្តទៅទៀតតទៅនឹងអាការៈអ្នកកើតទំនំផ្អែមទី8គឺមានសញ្ញាស្វាំងភ្នែកបាទអញ្ចឹងសញ្ញាស្វាំងភ្នែកនេះគឺជាអាការៈមួយដែលយើងឃើញមាននៅក្នុងទំនំផ្អែមក៏អាចមានអាការៈនៅក្នុងជំងឺផ្សេងទៀតផងដែរបាទអញ្ចឹងយើងមើលបន្តទៅទៀតតទៅនឹងអាការៈអ្នកកើតទំនំផ្អែមទី9គឺតទៅនឹងភាពយឺតយ៉ាវនៃការជាសះរបួសបាទអញ្ចឹងបញ្ហានៃភាពយឺតយ៉ាវនៃការជាសះរបួសហ្នឹងគឺយើងត្រូវចាប់អារម្មណ៍ផងដែរតទៅនឹងបញ្ហាអ្នកកើតទំនំផ្អែមហ្នឹងបាទអញ្ចឹងយើងមើលបន្តទៅទៀតតទៅនឹងអាការៈអ្នកកើតទំនំផ្អែមទី10គឺតទៅនឹងការបង្ករោគញឹកញាប់ទៅលើអញ្ចាញធ្មេញទៅលើស្បែកនិងទ្វេមាសឬក៏កន្លែងដទៃទៀតនៃរាងកាយរបស់អ្នកជំងឺនឹងផងដែរបាទអញ្ចឹងតើណាគឺជាអាការៈដែលឃើញមានលើអ្នកដែលកើតទំនំផ្អែមហ្នឹងបើសិនបើពុកម៉ែបងប្អូនក៏ដូចជាព្រឹទ្ធទាំងអស់ចង់តាមដានព័ត៌មានសុខភាពថ្មីៗដែលក៏ថ្លៃច្រើនទៀតអាចចូលរួមជាមួយនឹងក្រុម Telegram យើងខ្ញុំគឺព័ត៌មានសុខភាពបាទអាចធ្វើការ scan QR code ទៅដើម្បីចូលទៅក្នុងក្រុមយើងខ្ញុំបាទដើម្បីតាមដានព័ត៌មានសុខភាពថ្មីៗដែលក៏ថ្លៃច្រើនទៀតផងដែរប្រសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់មានបញ្ហាសុខភាពផ្សេងជាពិសេសគឺតកតងនឹងជំងឺប្រាំលាអាហារជំងឺតកតងប្រាំទឹកមាត់ឬក៏ជំងឺតកតងប្រាំបន្តពូជបាទឲ្យប្រឹក្សារកថ្លៃតាមលេខ Telegram បេសាយគឺ092 59 3350 088 3132 225ហើយនិង016 58 57 64ផងដែរប្រសិនបើពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់ចង់ទទួលបាននូវវីដេអូអប់រំសុខភាពថ្មីៗបន្ថែមទៀតក៏ដូចជាវីដេអូព័ត៌មានសុខភាពថ្មីៗនិងវីដេអូនៃការរៀនពេទ្យរបស់សិស្សពេទ្យជាច្រើនបាទអាចចូលក្នុង YouTube Channel វាយពាក្យ CML Health Science Official បាទដោយអក្សរស្រាប់ជា search ស្រាប់ទៅពេលហ្នឹងឃើញ logo របស់យើងខ្ញុំហើយចូលក្នុង Channel ចុចពាក្យ Subscribe និងរូបកណ្ដឹងបាទចុចពាក្យ Subscribe និងរូបកណ្ដឹងគឺសម្រាប់អ្នកថ្មីៗដែលមិនទាន់បាន Subscribe ចឹងនៅពេលដែលយើងផុសវីដេអូលើកក្រោយនឹងឃើញក្នុង YouTube ជាបន្តបាទជួយ Subscribe អ្នកមួយដើម្បីលើកទឹកចិត្តក្នុងការធ្វើវីដេអូជាបន្តទៀតបាទសូមអរគុណ